ប៉ុន្តែទូរទស្សន៍សិង្ហជនជាទីមេត្រីចំនួនអ្នកស្លាប់ដែលបានកើនឡើងដល់ 39នាក់នេះគឺបានកើនឡើងបន្ទាប់ពីបានរកឃើញថាចំនួនអ្នកស្លាប់នៅបន្ទាយមានជ័យក៏មានការកើនឡើងដល់ 22នាក់ទៅហើយរហូតមកដល់ពេលនេះក្រុមការងាររបស់ទូរទស្សន៍ព័ត៌មានBTV នៅតែបន្តមានវត្តមានប្រចាំការនៅក្នុងខេត្តបន្ទាយមានជ័យដើម្បីបន្តផ្តល់ជូននូវព័ត៌មានវិវត្តពីខេត្ត ភូមិពីពីយប់ដែលបានទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរនេះពិសេសគឺទស្សនវិជ្ជាបានឃើញនេះគឺជាទំនប់អូខៃដនដែលបានបាក់ប្រមាណជាប្រវែងប្រមាណជា10ម៉ែត្របង្កមានការជន់លិចឡើងទៅលើផ្លូវជាតិលេខ5បាទការពីពេលថ្មីៗកន្លងទៅនេះឥឡូវថាតើស្ថានភាពវិវត្តពីបន្ទាយមានជ័យមានអ្វីវិវត្តទៀតបាទសូមជួបជាមួយនឹងលោកប្រាក់បណ្ដាក្រុមការងាររបស់ទូរទស្សន៍ព័ត៌មានBTV ដែលបានចុះផ្ទាល់ទៅទីនេះលោកបណ្ដាពីខាងខេត្តបន្ទាយម
ជូនប្រិយមិត្តថាឥឡូវនេះខ្ញុំកំពុងតែមានវត្តមាននៅលើបណ្ដោយផ្លូវជាតិលេខ5ដែលជាចំណុចមួយតបភ្ជាប់ពីតំបន់កូនដំរីឈ្មោះមកក្នុងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនៅខាងក្រៅក្នុងរបស់ខ្ញុំគឺជាសង្កាត់និមិត្តក្រុងប៉ោយប៉ែតហើយនៅកន្លែងដែលខ្ញុំកំពុងតែមានវត្តមាននេះគឺវាឆ្លងចូលមកក្នុងសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតហើយ មូលដ្ឋានដែលខ្ញុំកំពុងតែផ្ដោតសេចក្តីរាយការណ៍នេះជាគោលដៅមួយដែលប្រមាណថ្ងៃមុននេះគឺទឹកអាងអូខៃដនបានបាក់មួយផ្នែកនៃមាត់ទំនប់បណ្ដាលឲ្យជន់លិចនៅលើផ្លូវជាតិលេខ5ហើយហូរធ្លាក់ទៅភូមិរបស់ប្រជាពលរដ្ឋនៅផ្នែកខាងក្រោមដែលធ្វើឲ្យមានការរងនៅការជន់លិចនិងរងផលប៉ះពាល់ជាក់ស្ដែងឥឡូវនេះខ្ញុំសូមជម្រាបជូនដែរថានៅទូទាំងខេត្តបន្ទាយមានជ័យផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់ទាំង9គ្
លដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីលោកអញ្ជើញមានវត្តមានសាក់សួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋដែលអាជ្ញាធរគេថាបានបង្ហាញរបាយការណ៍អំពីកើនឡើងនៃការប៉ះពាល់ជាបន្តបន្ទាប់ដែលមកដល់ពេលនេះមានអ្នកស្លាប់ដោយសារតែការលង់ទឹកគឺ22នាក់ហើយម្សិលមិញ19នាក់ហើយព្រឹកមិញថា21ប៉ុន្តែក្រោយមកដល់វេលាថ្ងៃត្រង់នេះមន្ត្រីដែលជាអ្នកបូកសរុបរបាយការណ៍របស់រដ្ឋបាលខេត្តបន្ទាយមានជ័យបានផ្ដល់ព័ត៌មានមកខ្ញុំបន្ថែមថាឥឡូវនេះគឺបូកទៅឃើញ22នាក់ដែលជាចំនួនកើនមួយច្រើនមែនទែននៅក្នុងខេត្តបន្ទាយមានជ័យបើយើងគិតទូលេខទូទាំងប្រទេសគឺខេត្តបន្ទាយមានជ័យនេះហើយដែលមានផលប៉ះពាល់ច្រើនជាងគេមានមនុស្សស្លាប់ច្រើនជាងគេហើយទំហំនៃការខូចខាតក៏ច្រើនជាងគេសម្រាប់ស្ថានភាពទឹកវិញខ្ញុំសូមជម្រាបជូនដែរថានៅថ្មពួកគឺទឹកបានស្រកហើយនៅឯខាងស្រុកស្វាយជ័យក៏ទឹកបានស្រកនៅខាងសមង្គលបរិយនិងសរិសភ័ណ្ឌទឹកមិនទាន់បានស្រកអ្វីដែលជាគួរឲ្យកត់សម្គាល់ទេហើយសម្រាប់នៅក្រុងប៉ោយប៉ែតឯនេះវិញគឺទឹកមួយផ្នែកដែលហូរមកពីប្រទេសថៃគឺនៅបន្តជន់លិចសង្កាត់មួយចំនួននៅក្នុងក្រុងប៉ោយប៉ែតដែលមានសង្កាត់ចំនួន3សម្រាប់ក្រុងប៉ោយប៉ែតសង្កាត់ប៉ោយប៉ែតនេះផ្ទាល់សង្កាត់ផ្សារកដាលឯនេះវិញគឺមានការជន់លិចដោយសារតែទំនប់មួយខាងផ្នែកខាងជើងជាប់ជាមួយនឹងផ្លូវរថភ្លើងហ្នឹងគឺបានដាច់ឥឡូវមកដល់ពេលនេះគឺប្រហែលជា20ម៉ែត្រអីដែរហើយដែលមាត់ទំនប់បានហូរដាច់ទឹកនៅតែបន្តហូរធ្លាក់តាមការបញ្ជាក់ពីវិជាពលរដ្ឋដែលនៅក្នុងមូលដ្ឋាននេះលោកបានបញ្ជាក់ថាបើទោះបីជាទំនប់នេះដាច់ប្រហែលថ្ងៃនេះឃើញថាទឹកបានស្រកបន្តិចហើយហើយយើងមើលដោយផ្ទាល់ភ្នែកដែលខ្ញុំបានស្ថិតនៅទីនេះនឹងចុះឡើងនៅឆ្លងកាត់ទីនេះយើងឃើញថាទឹកនៅក្នុងទំនប់គឺបានស្រកច្រើនដែលធ្វើឲ្យទឹកនេះហូរធ្លាក់នៅលើផ្លូវជាតិលេខ5នេះឃើញក៏មានស្រកដែរការពីព្រៀមភ្លៀមកម្រិតកម្ពស់ទឹកកន្លែងដែលជ្រៅបំផុតនៅលើផ្លូវជាតិលេខ5នេះគឺប្រហែលជាកន្លះម៉ែត្រដែលมันអាចឲ្យរថយន្តតូចល្មមៗនោះគឺมันហ៊ានបើកបរឆ្លងកាត់ទេហើយម៉ូតូគឺដាច់ខាតมันអាចឆ្លងកាត់បានទេប៉ុន្តែឥឡូវនេះគឺម៉ូតូនិងរថយន្តគឺអាចឆ្លងកាត់បានដោយសារតែកម្រិតកម្ពស់ទឹកគឺខ្ពស់បំផុតនៅកន្លែងដែលជ្រៅហ្នឹងកម្ពស់ប្រហែលជាប្រមាណតែមួយទឹកតែប៉ុណ្ណោះឥឡូវនេះដើម្បីជ្រាបកាន់តែច្បាស់អំពីផលប៉ះពាល់ខ្លះដែលមានសាលារៀនដែលមានការប្រកបរបរទទួលទានឯផ្សេងៗរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យនេះសូមលោកអ្នកនាងស្ដាប់នៅការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាប្អូនដែលជាសិស្សសាលាយ៉ាងដូចនេះអត់ទេស្រកចឹងមុនតើបងស្រកចាស្រកចឹងមុនបើសិនឡើងលងត្រឹមជង្គង់តែខ្ញុំលិចដែរក៏លិចនៅលើក្នុងអត់ទេភ្លើងលិចបន្តិចដែរហ្នឹងមិនលិចច្រើនទេបងព្រោះខ្ញុំនៅជិតមិននេះដែរស្រកចឹងមុនកាត់ឲ្យដែរឲ្យតែម្ដងហ្នឹងឯងមិនដែរបាត់នេះអីហងណាលិចទឹកតើបងតែគេសម្រាប្អាមករយៈចឹងព្រោះឲ្យវាលិចទឹកក៏មកអាទិត្យជាងហីហ្នឹងហីទឹកស្រកក៏ដល់ចូលរៀនវិញចូលរៀនធម្មតាចឹងណាស្រកជាងមុនដែរខ្ញុំទៅមើលសាលាប្រហែលថ្ងៃមុនវាឃើញស្រកជាងមុនរត់ដងលិចរៀងប្រហែលជាឈឹមជង្គង់ចឹងណា
chui đó sai mơ chạy nói chạy ấy chẳng nó cọt chạy lẽ cả nà ơi phục mồ bông ôm chia bờ rót tôm nào ấy chẳng nó chẳng tới cọt phục mồ nè sọc ấy chẳng ơi tới cho mua dôm nào ấy chẳng nhâm tâm lụa bay buôn ngay ngày nấy hay bông chả tại nhâm lụa hàng mộc tầm châu lụa ngày nấy bán này nông nấy hay bờ về tật về láng lăng chả sọc ngay á bị môn đau mà đuối phong năng thà miên bong bong mặt cái chui sờ đau mà tâu sờ đau ngay tới nó nè thầm bài con lan tú cho mau rồi đẻ nhưng mà đai ban đau mau phong tay nhưng lưỡi vào đây nhưng thà lần chật thầm cho cái hả ta hiên ta lý ấy nó không chà miên bong ta hiên ta lý phê âm ấy nó còn mau chui vô mà tâu đặt lan từ mau là hụt chui lực mà tâu lực ấy đã lan sờ đau rồi mà tâu ba cái bàn đây cho pa ơi tật về vay pa nó thẹt cho này là hụt nè lột trường họ xong bài con lan tôi cho ba cái bàn này lột trường họ cọt chuôi vậy tới khơi chuôi mà to chuôi sờ đau to chuôi ấy là hôn nè khơi cọt chuôi là hôn chuôi chia chân ôi từ sao qua đấy châu anh chọc chân chọc cái cây mình mót không châu châu mà ngay vừa là nghe bóng men phèn coi là tất con bán hộp không nhưng mà con qua đây cọt chuôi bị chia chân cha sờ lan bị chia chân bỏ bà សូមអរគុណលោកប្រាប់បណ្ដាសម្រាប់ការផ្ដល់ជូននៅសេចក្តីរាយការណ៍ពីខាងខេត្តបន្ទាយមានជ័យនៅក្នុងពេលនេះបាទន័យថាបងប្អូនប្រជាពលរដ្ឋក៏បានមើលឃើញថាទឹកវាមានសភាពរៀងស្រកស្រពនិងតិចប៉ុន្តែបើតាមទស្សនៈភាពនៅខាងក្រោយក្នុងរបស់លោកក៏ដូចជារូបភាពដែលក្រុមការងារបានផ្ដល់មកបាទន័យថាវាស្រកទៅណាមិនទាន់ឆ្ងាយទេទឹកវាអាចស្រកប៉ុន្តែផលប៉ះពាល់សម្រាប់បងប្អូនប្រជាពលរដ្ឋគឺនៅថាវានៅអាចមានជាបន្តបន្ទាប់